ជីឡាំងបោកគោក៏បានដែរបងប្អូនទាំងគ្នាបាទក៏ដល់ដែរមកនេះប្តីបង60រៀលប្រពន្ធបង60រៀលព្រមអត់បើថាព្រមមកយកឥឡូវមកបាទប្រាក់ខែបាទ250បាទប្រាក់ខែ1លានទេបងប្អូនបាទអញ្ចឹងបងប្អូនដែរគាត់ចង់បានគៀមមកនេះបាទជីបានគ្នា5 6នាក់7នាក់បាទមានម៉ាស៊ីនត្រជាក់ស្រួលជីស្រួលបាទត្រូវក្តៅអត់ត្រូវភ្លៀងឡើងភ្នំបោកគោក៏បានបាទឡើងកពតក៏បានបាទឡើងសៀមរាបឡើងទៅស្វាយរៀងឡើងខាងត្រើយតាហោក៏បានហើយបងប្អូនឡើងទៅប្រវត្តិក៏បានចាបងហើយបងប្អូនពិសេសមែនតើបាទអញ្ចឹងបងប្អូនដែលមានចំណូល250 350 450បាទបងមួយខែបាទ60 70រៀលទេបាទនិយាយរួមទៅចែកគ្នាបងមកប្តីគាត់ប្រាក់ចំណូលមួយខែថាឥឡូវទៀបបំផុត300ជាងហ៎ចាបាទ300ជាងឯងបង300ជាងយើងຕົកអា300ចាយអាកតុយចាបើយើងនិយាយពីຕົកប្រចាំថ្ងៃវិញមួយថ្ងៃຕົក3 4ដុល្លារហ្នឹងបងចា3ដុល្លារ4ដុល្លារបាទបងប្រុសគាត់ធូរថារំលោះសុតបាទបានអត់មកនេះចាបងរំលោះសុតបានបានដាក់ឯកសារមកបងបាទឯកសារពីស្លឹកបងណាអត្តសញ្ញាណប័ណ្ណសភៅគូសាបាញ់មកបងឆាឡើងមកបាទបងអូននឹងប្រឹក្សាយោបល់ឲ្យបងបានឡានមិនបាច់តែមានលុយកាក់មួយកាក់មួយសេនចាបាទប៉ុន្តែបងបើចង់បានបាទបងរំលោះគៀមកនេះមួយខែ100ជាងណាឲ្យបងចង់បានចំណេញបាទចំណេញមហាសាលបងយកគៀមកនេះខ្ញុំព្រីកង់ថ្មី4គ្រាប់បាទព្រីស្លាកលេខបាទព្រីសាំងមកពេញបាទព្រីតទឹកភ្លៀងបាទព្រីកម្រាលតាប់លោបាទព្រីកម្រាលជើង VIP ឲ្យបងមកឈុតគ្រាន់តែបងមានលុយ500បាទខុសពីបងរំលោះសុត 100% រំលោះសុត 100% មានន័យថាបងរំលោះបានបាទប៉ុន្តែបងអត់បានចំណេញបាទអាសបកកង់ថ្មីនេះបាទសបកកង់ថ្មីបើយើងគិតទៅ200ដុល្លារជាង4គ្រាប់បាទទី2បាទចាក់សាំងមកពេញបងណាទី3បាទបដូរប្រេងម៉ាស៊ីនទី4បាទដាក់ស្លាកលេខស្តង់ដាវ៉ាវទី5បងចំណេញបាទតទឹកភ្លៀងបាទកម្រាលតាប់លោទី6បងចំណេញសេវាធនាគារបងរំលោះបងមិនបាច់អស់សេវារដ្ឋបាលធនារ៉ាប់រង GPS សេរ៉ូអានោះបើមានលុយ500ចាតែប្រកាសថាងរំលោះសុតរំលោះសុតដាក់មកបងតែបងចាំមកទៀតណាបងចាលុយ500នេះយកទៅហត់ការសេវាគាត់ឬមួយក៏មិនលុយ500នេះគឺជាសម្រាប់គាត់ដាក់ចូលរូមមិនមែនថាយើងស៊ីដាច់ទេគ្រាន់តែពាក្យថាដាក់ចូលរូមពេលដែលជាប់លុយ500របស់គាត់ទៅវិញចាអត់យល់ទេមានន័យថាលុយ500ហ្នឹងជាលុយគាត់ស្នាមលុះឡានទៅឯងបងបាទអូចាំស្អកអូនចាបាទអូវីស្តូគាត់ស៊ូវីស្តូមកប្រខែបានចាវីស្តូដូចជាមិនមានទេបងអើយបាទយកមកនេះទៅបងចាបង120 130 140ទេបងចាចឹងសម្រាប់ពុកម៉ែបងប្អូនចាដែលគាត់មានតម្រូវការរថយន្តចាមិនថាប្រភេទរថយន្តម៉ាកអីទេចង់បាន Morning ក៏បាន Proof ក៏បាន Highlander ក៏បានប្រភេទ Camry លុយស៊ីយើងមានគ្រប់សេរីទាំងអស់ចាអញ្ចឹងចំពោះពុកម៉ែបងប្អូនចង់វាយដូរឡើងសេរីស្នើរំលោះចាទិញជាលុយសុទ្ធចាឬមួយក៏ចង់ប្រើប្រាស់សេវាកម្មរំលោះឡានខ្លួនឯងចាពុកម៉ែបងប្អូនអាចតំណតំណងមកឯអូតូបានចាអើចំពោះពុកម៉ែបងប្អូនចាចង់ប្រឹក្សាស្នើរំលោះចាតំណតំណងមកតាម Telegram អូនចិនណា0672066688ចាអញ្ចឹងថ្ងៃនេះយើងបញ្ចប់ត្រឹមប៉ុណ្ណឹងបងចាមានប៉ុណ្ណឹងឯអូនចាប៉ុណ្ណឹងអញ្ចឹងចាំស្អែកចាំជួបមួយបងឆាយបន្តទៀតបាទអញ្ចឹងបងប្អូនទាំងគ្នាបងប្អូនដែលមានចំនួន250បាទកុំភ្លេចមកយកឡានអេអូតូបាទបង់មួយខែ100ជាងបាទដាក់ឯកសារមកតាពីស្លឹកទេតាញៀនបានភៅគូសាបាទអញ្ចឹងជួបខ្ញុំនៅថ្ងៃស្អែកតាមពេលវេលានឹងមកដល់ដែរបាទអញ្ចឹងបងប្អូនឆាយរួមជាមួយបងប្អូនស្រីចន្ទាសូមអរគុណ